ជើងភ្នំកំរៃមានអ្នកភូមិប្រុសស្រីស្រងស្រាយតទូលរាំងទាំងខ្ញុំអ្នកទេសចរតេបឡើងចេញពីកាណូតជួនបានជួបស្រីម្នាក់ស្រែកសួរជួយទិញឈូកស្រីខ្ញុំងៀងមុខចំប៉ាំងកែភ្នែកញៀងដូចតង់ស្លុតគុណមរៀងស្រីស្រងឥតតង់មិនដែលឃើញទេស្រុកកំពង់លែងលាំងទុកបុប្ផាមានស្នេហ៍អាណិតងាកមកមាសមេស្រដីឆ្លើយតបនឹងបងអូនស្អាតវិញម្លេះក្រមុំជើងភ្នំកងរៃទាំងពីងសំដីពីរួងភេត្រាពព្រឹមញញឹមដាក់បងចិត្តរំភើបទ្រង់ញរណ្ដំដាច់ចិត្តសុំស្នេហ៍ប្រលឹងអូនអាណិតនោមស្គាល់ផ្ទះនេះអូនញៀនកងរៃទួងចិនខ្ញុំខងពីរិទ្ធិធិសានមិនពូតផបត់បានបោកប្រាំងចាចោលរូបស្រីដីកំពុងឆ្នាំងយាយទេពធ្លាប់មានបារមីជួយរក្សារូបថ្លៃស្រឡាញ់អូននាងប្រចិនខ្ញុំខងពីរិទ្ធិសានមិនពូតផបត់បានបោកប្រាំងចាចោលរូបស្រីដីកំពុងឆ្នាំងយាយទេពធ្លាប់មានបារមីជួយរក្សារូបថ្លៃ